ដំណើរការច្រកព្រំដែនស្ទឹងបត់ជាបណ្ដោះអាសន្នដើម្បីកាត់បន្ថយការកកស្ទះនៅច្រកអន្តរជាតិប៉ោយប៉ែត នៅថ្ងៃទី 17 ខែធ្នូ ឆ្នាំ 2020 នេះ គណៈកម្មាធិការព្រំដែនកម្ពុជា-ថៃ បានប្រជុំពិភាក្សាការងារពិគ្រោះយោបល់ ទៅលើការបន្ធូរបន្ថយច្បាប់ស្ដីពីការគ្រប់គ្រងស្ថានភាព ក្នុងគ្រាអាសន្ន ដើម្បីជួយដោះស្រាយដំណើរការសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនិងការបើកដំណើរការច្រកព្រំដែនមួយចំនួនវិញ ក្នុងកិច្ចប្រជុំនេះបានពិភាក្សាពិគ្រោះយោបល់ទៅលើចំនួន 3 ចំណុចរួមមាន ទី 1 ឲ្យពលរដ្ឋកម្ពុជាចូលទៅធ្វើការក្នុងវិស័យកសិកម្មក្នុងប្រទេសថៃ ទី 2 ឲ្យអាជីវករកម្ពុជាចូលទៅប្រកបអាជីវកម្មក្នុងផ្សាររងក្លឿស្រុកអរញ្ញប្រទេសខេត្តស្រះកែវប្រទេសថៃនិងទី 3 បើកប្រើប្រាស់ច្រកទ្វារព្រំដែនអន្តរជាតិស្ទឹងបត់បាណងអៀនជាបណ្ដោះអាសន្នដែលជាច្រកដឹកទំនិញដើម្បីកាត់បន្ថយការកកស្ទះនៅច្រកព្រំដែនអន្តរជាតិប៉ោយប៉ែត ចំពោះលទ្ធផលប្រជុំនេះបានឯកភាពសម្រេចលើគោលការណ៍មួយចំនួនដូចជាឲ្យប្រជាពលរដ្ឋកម្ពុជាចូលទៅធ្វើការក្នុងវិស័យកសិកម្មនៅក្នុងប្រទេសថៃ ដែលត្រូវព្រឹកមកល្ងាចតែត្រូវអនុវត្តវិធានការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19 ដែលបញ្ហានេះសម្រេចលើភាគីទាំងសងខាងត្រូវពិចារណាវិធានការសុខាភិបាលជាកត្តាចាំបាច់ អាជីវករខ្មែរអាចចូលទៅប្រកបអាជីវកម្មក្នុងផ្សាររងក្លឿស្រុកអរញ្ញជាធម្មតាវិញ តែត្រូវឲ្យធ្វើចតិល័យសាក់រយៈពេល14ថ្ងៃហើយអាចរស់នៅទីនោះរយៈពេល2ខែទៅ3ខែ និងបើកឲ្យប្រើប្រាស់ច្រកព្រំដែនអន្តរជាតិស្ទឹងបត់ជាបណ្ដោះអាសន្នដែលជាច្រកដឹកទំនិញ ដើម្បីកាត់បន្ថយការកកស្ទះនៅតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែត សូមជម្រាបថាកិច្ចប្រជុំនេះមានការចូលរួមពីអភិបាលខេត្តបាត់ដំបងលោកងួនរតនាអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរិទ្ធិត្រីនិងលោកឧត្តមសេនីយ៍តូចច័ន្ទរដ្ឋាមេបញ្ជាការរងយោធាភូមិភាគទី 5 ទទួលបន្ទុកការងារព្រំដែនព្រមទាំងក្រុមការងារទំនាក់ទំនងព្រំដែនទាំងអស់ ចំណែកភាគីថៃវិញដឹកនាំដោយអភិបាលខេត្តស្រះកែវមេបញ្ជាការកងការពារកម្លាំងបូព៌ានាយសេនាធិការរងសន្តិសុខផ្ទៃតំណាងក្រសួងមហាផ្ទៃតំណាងកុងស៊ុលព្រមទាំងមន្ត្រីជំនាញពាក់ព័ន្ធការងារព្រំដែនពីនាងខ្ញុំសំអនដេតាមញូស